ខ្ញុំថាចង់ទៅវត្តដែរ តែក៏តែយើងវាមានកូនច្រើនពេក ក៏អត់មានលុយមានកាក់ផង ក៏ប្អូនគេអោយមកនៅនេះជុំគេទៅបាន ក៏គេហូបតែម្ដង វាយើងអត់នោះ។ បានបង បានបើម៉ានក៏ខ្ញុំបានទាំងអស់ បានដូចគ្នា។ គាត់មកប្រាប់ គាត់មកប្រាប់ ដល់ពេលដល់ថ្ងៃបើណយមានណយមួយចេះ គាត់ប្រកាសមីក្រូប្រាប់ពួកខ្ញុំក៏ទៅ។ ចា ចា ខ្ញុំសូមអរគុណដែលគាត់យកចិត្តទុកដាក់ជាមួយខ្ញុំ ហើយក៏បានបើណយបើអីខ្ញុំហូបដែលជូនភាសើ ហើយឲ្យខ្ញុំបានអង្គបានហូបបានមីហូបមកគ្រប់គ្រាន់។ ចា ខ្ញុំមកមានអីនោះ បានអង្គប៉ាណា បើបានអង្គប៉ាណា បើបានកន្ទេលប៉ាណា ក៏ដូចថាច្រកថងថងហ្នឹង បងប៉ាណាបានអង្គបានទឹកសត ខ្លះក៏បានមីត្រីខ ដោយដោយតាមថងថងបង បើប៉ាណាច្រកថងស្រេចទៅ មានអង្គមានកន្ទេលមានអុយ។ ចា អរគុណញាធើទាំងអស់ និងអ្នកដឹកនាំ និងគណៈកម្មការដូចនាងឯងម៉ូចេះ អរគុណច្រើន។ ចា ខ្ញុំសូមអរគុណដល់ណយដែលគាត់ជួយឧបត្ថម្ភដល់អ្នកជនភាសា ដល់ដូចជាខ្ញុំ ហើយអ្នកដតីទៀតទៀតផ្សេងផ្សេងទៀត ជូនពរពួកគាត់ឲ្យមានសុវត្ថិភាព ហើយមានសុខភាពល្អតទៅមុខ ដែលបានឧបត្ថម្ភតទៅមុខទៀត។